ខ្ញុំសូមជម្រាបជូនពីវិធីសាស្ត្រតែមួយគត់ដែលធ្វើឲ្យការលក់អ្វីៗគ្រប់យ៉ាងដូចពិភពលោកលក់ដាច់អញ្ចឹងដើម្បីឲ្យការលក់ដាច់តើធ្វើដូចម៉េចបាទការដែលលក់មិនដាច់ណាទៅលើផលិតផលឬក៏អាហារឬក៏សេវាកម្មផ្សេងផ្សេងដោយសារអ្នកលក់គាត់មិនមានទំនុកចិត្តបាទមិនមែនគាត់អត់លុយមិនមែនគាត់ខ្លាចថ្លៃទេណាគាត់អត់ទុកចិត្តទៅលើផលិតផលហ្នឹងអញ្ចឹងបើសិនជាយើងអ្នកដើរលក់ម្ហូបអាហារយើងធ្វើគាត់តេស្តបាទធ្វើគាត់សាកល្បងមើលបើអ្នកលក់ផលិតផលបាទអញ្ចឹងត្រូវមានគំរូសម្រាប់ឲ្យគាត់សាកល្បងនោះគាត់នឹងមានទំនុកចិត្តគាត់នឹងដឹងអញ្ចឹងគាត់អត់ខ្លាចទិញទេឬផលិតផលរបស់យើងអញ្ចឹងដោយប្រៀបធៀបទៅលើក្រុមហ៊ុនកូកាគាត់ចេញទៅលើផលិតផលអីមួយណាកូកាកាហ្វេបាទអញ្ចឹងមុននឹងគាត់លក់គាត់ធ្វើទីផ្សារគាត់ចែកដើម្បីឲ្យអតិថិជនដើម្បីឲ្យមនុស្សគ្រប់គ្នាហ្នឹងបានញ៉ាំបានស្គាល់រសជាតិហ្នឹងបានភ្លក់បាទកាលណាបានភ្លក់បានដឹងរសជាតិហ្នឹងគាត់អត់បានញ៉ាំរសជាតិហ្នឹងពេលឃើញលក់គាត់តែឃើញមិនឃើញគាត់ចង់ទិញណាអញ្ចឹងតាកទាញថាតាកភាពតាកទាញភាពចំណាប់អារម្មណ៍ភាពជឿជាក់បាទអញ្ចឹងបើសុកសុកចាញ់គ្នាមកគាត់ទិញភ្លាមគាត់មិនហ៊ានទិញទោះបីថោកក៏ដោយណាក៏គាត់អត់ហ៊ានទិញដែរមិនដឹងថាគុណភាពមិនបើថោកលក់ថោកអត់ហ៊ានទិញទៅតអត់ហ៊ានទិញអូថោកមកហេតុអីគុណភាពបើល្អដឹងណាអញ្ចឹងឲ្យមកឲ្យបាទបាច់លក់ឲ្យឲ្យមកបាទឲ្យដើម្បីជួយតេសដើម្បីឲ្យគាត់ស្គាល់គាត់ដឹងអំពីរសជាតិគុណភាពបាទជាងកាលណាគាត់លក់ធ្លាប់ញ៉ាំធ្លាប់ដឹងធ្លាប់ឃើញរូបរាងនោះវាដិតជាប់នៅអារម្មណ៍របស់គាត់កាលណាដិតជាប់អារម្មណ៍របស់គាត់ពេលដែលគាត់ស្រាយគាត់ឃ្លានវាឃើញរសជាតិដែលគាត់ធ្លាប់ញ៉ាំអញ្ចឹងគាត់មិនទេអញ្ចឹងបាទនឹងជាកលឹះថ្មីឬក៏ឧទាហរណ៍ខ្លះៗដែលខ្ញុំលើកយកមកគឺជាការសង្កេតឃើញជាស្ដែងទឹកប្រកបបាទអញ្ចឹងបងប្អូនចង់បានទៅលើព័ត៌មានវីដេអូថ្មីៗបងប្អូនក៏ផ្លិចចុច Subscribe ទៅលើchannel YouTube របស់ខ្ញុំបាទខ្មែរណាឬក៏ចូល page របស់ខ្ញុំបាទបាទអញ្ចឹងបងប្អូននឹងបានវីដេអូថ្មីៗនៅពេលដែលខ្ញុំបង្កើតវីដេអូទៅពេលដែលខ្ញុំរកឃើញនៅកន្លឹះឬក៏ទីសាស្ត្រល្អៗដើម្បីចែកទៅជូនបងប្អូនបន្តទីប្រសពរបស់ខ្ញុំ